្មិត្តឬទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានថ្ងៃថ្មីជាមួយនឹងនីតិស្វែងយល់ពីសកម្មភាពផ្លាច់ផ្លាច់នៅជុំវិញពិភពលោករបស់ទ្រទោ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safeform Technology ក្រុមជាមួយនឹងវីដេអូផ្លាច់ផ្លាច់មុនដំបូងនេះគឺតកតងទៅនឹងរោបូតជាច្រើនទម្រង់បានបង្ហាញខ្លួននៅក្នុងទីក្រុងប៉េកាំងការដាក់តាំងពិព័រណ៍វត្ថុជាង300ដែលមានលក្ខណៈឆ្នៃប្រឌិតខ្ពស់ត្រូវបានដាក់បង្ហាញនៅឯ Marker Fairé ប៉េកាំងនាឆ្នាំ2018នេះនៅអូសៀនកណ្ដាលទីក្រុងប៉េកាំងប្រទេសចិនដែលគេផ្ដោតសំខាន់នៅក្នុងការតាំងពិព័រណ៍នេះគឺបច្ចេកវិទ្យានៃការបង្កើតមនុស្សយន្តដែលមានការប្រឡងប្រណាំងរ៉ូបូតនិងការដាក់បង្ហាញមនុស្សយន្តរួមទាំងការបោះគ្រាប់បាល់ដែលបញ្ជាដោយរ៉ូបូតប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាច់ៗទី2ជាបន្តគឺតកតងទៅនឹងអង់គ្លេសនិងប្រទេសចិនបានសហការគ្នានៅក្នុងការរកឃើញអន្លង់ភ្នំដ៏ជ្រៅដ៏ធំបំផុតនៅក្នុងភូមិខាងត្បូងប្រទេសចិនក្រុមរករបស់ចិននិងអង់គ្លេសបានសហការគ្នារកឃើញអន្លង់ភ្នំដ៏ធំមួយចាត់ចូលជាលំដាប់ថ្នាក់ពិភពលោកដែលស្ថិតនៅអន្លង់ Nangol តំបន់ស្វយ័តខ្វាងស៊ីចុងភូមិខាងត្បូងប្រទេសចិនហើយអន្លង់ជ្រៅដ៏ធំមួយនេះមានទំហំប្រហែល 6.7 លានម៉ែត្រគូបអ្វីៗដែលនៅក្នុងអន្លង់នេះគឺនៅតែរក្សាបាននៅដើមកំណើតរបស់វាដដែលដោយមិនមានផលប៉ះពាល់អ្វីនោះទេហើយធាតុដើមរបស់វាត្រូវបានគេថែរក្សាយ៉ាងល្អប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាច់ៗទី3ជាបន្តគឺតកតងទៅនឹងអ្នករចនាម៉ូដវ័យក្មេងបានបង្កើតនៅសម្ភារៈផ្ទះបាយសម្រាប់អ្នកពិការភ្នែកអ្នកកែច្នៃជនជាតិសង្ហបុរីមួយរូបបានបង្កើតនៅឧបករណ៍ផ្ទះបាយជាច្រើនដើម្បីជួយទៅដល់អ្នកពិការភ្នែកឲ្យមានភាពងាយស្រួលនិងមិនរងរបួសនៅពេលដែលចូលចង្ក្រានបាយកាំបិតនេះត្រូវបានបំពាក់ជាមួយនឹងអាលុយមីញ៉ូមផ្លាស្ទិកថាសមួយអាចអនុញ្ញាតឲ្យអ្នកពិការភ្នែកងាយស្រួលប្រើប្រាស់នៅក្នុងការផ្ទេចំណីអាហារស្លាបព្រាកាហ្វេនេះមានការច្នៃឡើងជាពិសេសដែលដាក់ស្នោភ្ជាប់ជាមួយនៅពេលដែលចាក់ទឹកចូលដើម្បីការពារកុំឲ្យហៀរឬកំពប់អ្នកផលិតរូបនេះក៏បានបង្កើតគម្របឆ្នាំងដើម្បីងាយស្រួលនៅក្នុងការកាន់កុំឲ្យអ្នកពិការរលាកដៃ